Hello ជំរាបសួរបងអូនឥឡូវនេះគឺយើងមានដំណើរកំសាន្តឡើងភ្នំ exercise ទាំងកណ្ដាលថ្ងៃត្រង់ណាបងអូន យើងដើរតាមមាត់ភ្នំរដងយើងធ្លាក់ជិះកាត់យើងអត់ដែលបានចូលដើរអីអញ្ចឹងទេហើយនេះទេសភាពគេគឺថាស្រស់ស្អាតតែម្ដងណាបងអូនក្តៅមែនប៉ុន្តែអឺវាបើកថ្ងៃវាក្តៅប៉ុន្តែវាមានខ្យល់ត្រជាក់ហើយអឺនេះយើងថតយើងខានផុសក្នុង YouTube យូរហើយឥឡូវនេះគឺខ្ញុំចង់ធ្វើវាដាក់ YouTube សារជាថ្មីដោយសារតែយើងឡើងតែផុសដាក់ក្នុងអឺ Facebook page ដោយសារយើងហើយណាមួយយើងស្ដាយ view ផងស្អាតណាស់បងអូនហើយបានមកជួបផ្ទាល់អីនេះឃើញផ្ទាល់ភ្នែកអីគឺថាអារម្មណ៍ស្រឡះតែម្ដងហើយអ្នកដែលមានអី drone អីអាចមកបង្ហោះលេងនៅនេះបានព្រោះអីស្រឡះស្រឡះល្អហើយទេសភាពខែនេះខែ summer ហើយអឺវាខែ summer វាក្តៅអាកាសធាតុវាល្អសម្រាប់ស្មៅស្លឹកឈើនេះក៏លាស់ខៀវខ្ចីដែរនេះកំពុងឡើងដើរឡើងភ្នំណាបងអូន អូយដើរដើរយាយដើរចឹង ចឹងហត់ខ្ញុំជិះចិត្តដើរលេងចេះមកខ្ញុំចូលផ្សារក៏បានដែរខ្ញុំនាំខ្ញុំដើរចូលព្រៃចូលចូលដបចូលអីហ្នឹងចូលចិត្តជាពិសេសមកឧបមាថាយើងមានចេះហើយណាយើងមានចេះហើយយើងមានបាំងអូនោះសេះបងប្អូនគោគោណែយើងតិចគោដេញនៅគោអត់មានស្មៅហ៎អត់មានខ្សែផងនោះខ្មៅខ្មៅនោះ ហេស្រាវហ៎មកវាតាមមើលយើងហ៎ ស្រាវយើងរត់សបាយ បងហត់បងអុយមកដល់ណអូយនោះគោច្រើនណាស់គេប្លែងអានេះគេមិនចាំណាវារស់ធម្មជាតិវាទេអូ ដល់នេះអត់មានកោព្រៃទេ ហើយត្រឡប់ទៅវិញអីឬក៏ទៅមុខទៀតមកត្រឡប់ត្រឡប់មកខ្លាចគោដេញជួលហ្នឹងកំពុងហត់ផងគោដេញទៀតរត់ដាច់ជើងហើយផ្កាស្មៅនេះហេមកថតផ្កាស្មៅមើលមួយសិនស្អាតណាស់បង នេះអូកំភុប អូ beautiful នេះស្អាតទេកាវានេះគោថាមកធ្វើស្អីទៅនឹងដេញចូលមួយសិនរត់ហើយ បើដើរពេលព្រឹកថែមមិនសូវហត់ទេមែនណាអានេះវាធ្វើថ្ងៃទៅដល់វាចិត្តគេនេះសត្វសត្វកប្រុកអអានេះគេឲ្យជីកង់ដោយសារវាឡើងភ្នំហ៎យោខាងនោះវារៀបស្មើអ្នកថតមើលតែស្មោលបាន នេះអូយចុះមកវិញឡើងទៅវាចាំងកម្ដៅថ្ងៃចុះមកវិញខ្យល់ជាក់ស្រួលហើយស្មៅម្លឹងម្លឹងមកឲ្យគោថិតយ៉ាងម៉េចនេះមើលស្មៅហ៎ខែល្ងាវាស៊ីច្បើងខែ summer ចេះស្មៅដោះមកឲ្យឪស្ដោះហឹមនេះអាណា okay អញ្ចឹងវីដេអូយើងសូមបញ្ចប់ត្រឹមហ្នឹងហើយបងអូនជម្រាបលាជួបគ្នាវីដេអូក្រោយទៀត bye bye.